បាទសួស្តីមិត្តភ័ក្តិទាំងអស់គ្នាហ្នឹងហើយវិលមកជួបគ្នាសារជាថ្មីជាមួយនឹង Channel Khmer House អូខេថ្ងៃនេះ Channel Khmer House សូមលើកយកមេរៀនមួយដែលនិយាយអំពីការ៉ូណាដែលនិយាយអំពីការងារការ៉ូយកមកជម្រាបចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាណាហ្នឹងហើយអូខេកុំឲ្យពុកម៉ែបងប្អូនរងចាំយូរយើងទៅទស្សនាវីដេអូទាំងអស់គ្នាណាអូខេ let's goបាទឥឡូវយើងមកដល់កន្លែងដែលត្រូវបញ្យល់ហើយនេះជារូបភាពដែលខ្ញុំគូណាដែលខ្ញុំគូធ្វើសម្រាប់លើកជាឧទាហរណ៍សម្រាប់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាណាថាតើកន្លឹះដំបូងនៃការធ្វើការងារការ៉ូត្រាសេអីហ្នឹងតើគឺគេចាប់ផ្ដើមពីចំណុចណាទៅមុនណាហ្នឹងហើយចាប់ផ្ដើមពីចំណុចណាទៅមុនក្នុងការត្រាសេការ៉ូណាហ្នឹងហើយអូខេថ្ងៃនេះខ្ញុំនឹងជម្រាបជូនពីបញ្ហាការងារត្រាសេការ៉ូយកមកចែកជូនពុកម៉ែបងប្អូនណាហ្នឹងហើយអូខេចំណុចពិសេសនោះគឺក្នុងការងារត្រាសេការ៉ូគឺយើងដឹងហើយផ្ទះនីមួយៗត្រូវការរៀបការ៉ូហ្នឹងត្រូវការត្រាសេឲ្យបានម៉ត់ចត់បំផុតណាពីព្រោះកាលណាតែយើងធ្វើខុសទៅខុស level ខុសកម្ពស់ហើយហ្នឹងគឺមិនងាយកែទេណាហ្នឹងហើយថាកែវាស្រួលទេគ្រាន់តែវាត្រូវការចំណាយលុយថែមណាហ្នឹងហើយត្រូវទិញសម្ភារៈត្រូវទិញអ្វីផ្សេងនឹងពលកម្មពលទៀតណាហ្នឹងហើយអញ្ចឹងដែលខ្ញុំយកមកជម្រាបជូននោះគឺថាការងារការ៉ូនេះយើងត្រូវចាប់ផ្ដើមត្រាសេពីថ្លោងទ្វារធំទៅមុនណាពីថ្លោងទ្វារធំទៅមុននេះជាការងារការ៉ូអញ្ចឹងយើងត្រូវដឹងថាផ្ទះយើងអញ្ចឹងទ្វារណាជាទ្វារច្រកចូលណាជាទ្វារច្រកចូលហ្នឹងហើយទោះបីជាទ្វារហ្នឹងធំឬក៏តូចក៏ដោយណាសំខាន់ច្រកចូលហ្នឹងហើយយើងច្រកចូលតាមទ្វារណាយើងត្រាសេចេញពីទ្វារហ្នឹងទៅមុនណាហ្នឹងហើយឥឡូវដូចជារូបភាពនេះគឺរូបភាពជាដូចជាផ្ទះដែរណាហ្នឹងហើយដូចជាផ្ទះដែរអញ្ចឹងរូបភាពនេះខាងនេះទ្វារណានេះទ្វារអញ្ចឹងយើងត្រូវត្រាសេពីទ្វារនេះទៅមុនដោយយើងត្រូវបើកកែងនៅកន្លែងនេះអូសជាមួយនឹងតាមផ្លូវដើរនេះមកហ្នឹងហើយអញ្ចឹងយើងត្រាសេយើងបើកកែងនៅចំណុចយើងថាការ៉ូយើងទំហំប៉ុន្មានទំហំ30ទំហំ40ទំហំ50ទំហំ60 7 8អញ្ចឹងគឺយើងត្រូវត្រាសេណាយើងចាក់ចេញពីទ្វារនេះមកហ្នឹងហើយចាក់ចេញពីទ្វារមកទៅតាមចំនួនការ៉ូរបស់យើងមកឧទាហរណ៍ថាការ៉ូ60ចុះណាហ្នឹងហើយឧទាហរណ៍ការ៉ូ60អញ្ចឹងយើងត្រូវចេញពីមាត់ទ្វារនេះមកចេញពីជញ្ជាំងទ្វារនេះមកដូចជាយើងដាក់65 លីទៅណាយើងលួច5 លីទៅហ្នឹងហើយ65 លីមកយើងត្រាសេយើងដាក់ខ្សែបន្ទាត់នឹងមួយមកហើយមួយទៀតយើងចេញពីជញ្ជាំងបដោយនេះណាជញ្ជាំងខាងនេះគឺយើងយកចេញមក65 លីអញ្ចឹងដូចគ្នាមកយើងចាក់ចុងដើមណាហ្នឹងហើយចាក់ខាងមុខមួយនិងខាងក្រោយមួយអញ្ចឹងមកអញ្ចឹងយើងត្រាសេគឺយើងរៀបដេញហ្នឹងដេញពីថ្លោងទ្វារធំហ្នឹងទៅមុនណាហ្នឹងហើយអញ្ចឹងយើងរៀបដេញយើងបានត្រាសេអញ្ចឹងហើយយើងត្រូវរៀបដេញពីនឹងទៅណាដេញវាយបន្ទាត់វាយមកបន្ទាត់អញ្ចឹងទៅបងប្អូនខ្លះគាត់ចង់វាយទៅទឹងមុនក៏វាយទៅវាយបដោយមុនក៏វាយទៅណាអញ្ចឹងយើងបានវាយការ៉ូអញ្ចឹងមកជួរពីមុខទៅក្រោយហើយអានេះពីឆ្វេងទៅស្ដាំហ្នឹងអញ្ចឹងគឺកាលណាយើងបានអញ្ចឹងគឺវគ្គក្រោយគឺយើងគ្រាន់តែចាក់តាម៉ែត្រមកហ្នឹងហើយចាក់តាម៉ែត្រចុងដើមមកគឺយើងអាចវាយការ៉ូហ្នឹងដេញបានហើយណាហ្នឹងហើយយើងអាចវាយចូលទៅក្នុងបន្ទប់បានណាបើសិនជាយើងវាយចេញពីក្នុងបន្ទប់វាយចេញពីកន្លែងផ្សេងអីទៅមុនអញ្ចឹងវាអាចមានខុសណាវាអាចមានខុសដោយសារអីហ្នឹងហើយបើសិនជាយើងវាយចេញពីក្នុងបន្ទប់មុនវាយចេញពីកន្លែងណាផ្សេងផ្ទះបាយផ្ទះអីវាយមុនអញ្ចឹងកាលណាយើងវាយចេញមកគឺវាអាចខុសជាមួយនឹងកន្លែងថ្លោងទ្វារធំនោះកន្លែងថ្លោងទ្វារនេះណាហ្នឹងហើយកន្លែងថ្លោងទ្វារធំហ្នឹងអញ្ចឹងអាហ្នឹងកន្លែងហ្នឹងគឺការងារហ្នឹងគឺចាំបាច់ហ្នឹងហើយកន្លែងហ្នឹងគឺចាំបាច់បំផុតគឺធម្មតាគេចូលផ្ទះយើងមកគឺគេដើរចូលមកគេមើលការ៉ូតែមុខហ្នឹងឯងគេដើរមកគេអើតមើលតែមួយផ្លិតបើសិនជាកន្លែងហ្នឹងយើងត្រាសេអត់បានត្រឹមត្រូវទេវាបង្កើតទៅជាមានតំណមានអីថែមប៉ះបើ3 4 5ហូនអញ្ចឹងគឺគេចូលមកមើលគឺវាអត់ស្អាតទេណាហ្នឹងហើយនេះសម្រាប់ផ្ទះសម្រាប់ការងារការ៉ូរបស់យើងណាហ្នឹងហើយសម្រាប់ការងារការ៉ូអញ្ចឹងហើយបានគេទាមទារឲ្យយើងត្រាសេដេញចេញពីទ្វារធំទៅមុនហ្នឹងហើយកន្លែងច្រកដែលយើងចូលហ្នឹងអញ្ចឹងគឺយើងត្រាសេបិទមួយស្លឹកកន្លែងហ្នឹងឲ្យពេញឲ្យស្អាតណាអញ្ចឹងយើងត្រាសេដូចខ្ញុំប្រាប់មិញទៅហ្នឹងហើយត្រាសេអញ្ចឹងទៅហើយយើងវាយដេញពីហ្នឹងទៅវិញណាវាយដេញទៅយើងវាយបញ្ចូលទៅក្នុងបន្ទប់ណាអានេះបើសិនជាពុកម៉ែបងប្អូន
ធ្វើការវាយចូលក្នុងបន្ទប់ហ្នឹងលុះត្រាតែបងប្អូនយើរងមានន័យថាយើរងតែមួយណារងគេហៅថារងតែមួយវាយចូលក្នុងបន្ទប់ពីផ្លូវដើរពីអីហ្នឹងវាយចូលក្នុងបន្ទប់ហ្នឹងគឺយើងយើរងតែមួយគឺយើងវាយអញ្ចឹងទៅគឺអត់ខុសទេណាហ្នឹងហើយហើយមួយទៀតនោះបើយើងវាយផ្ដាច់រងក៏បានដូចគ្នាណាវាយផ្ដាច់រងហ្នឹងមានន័យថានៅតាមមាត់ទ្វារចូលក្នុងបន្ទប់ហ្នឹងគឺយើងដាក់ highlight មកណាហ្នឹងហើយយើងដាក់ highlight មកអញ្ចឹងនៅក្នុងបន្ទប់គឺយើងវាយផ្សេងហើយអញ្ចឹងយើង highlight តែកន្លែងមាត់ទ្វារនេះមកគឺការងារហ្នឹងគឺវាទៅរលូនណាបានន័យថាវាអត់មានជាពាក់ជាប៉ុនអីទេការងារវាយ highlight តាមមាត់ទ្វារគឺវាស្រួលជាងការងារវាយបញ្ចូលរងណាវាយគេហៅថាវាយស៊ីរងតែមួយមានន័យថារងផ្លូវនេះអារងផ្ទៃធំនេះជាមួយនឹងអារងតាមផ្លូវដើរអីហ្នឹងអញ្ចឹងគឺយើងវាយចូលទៅក្នុងកន្លែងមាត់ទ្វារនេះគឺរងឲ្យវាមានតែមួយណាប៉ុន្តែភាគច្រើនគេកម្រសូវធ្វើអញ្ចឹងណាព្រោះដោយសារធ្វើអញ្ចឹងការងារហ្នឹងគឺវាយឺតហើយជាមួយនឹងការងារហ្នឹងអស់ការ៉ូច្រើនហ្នឹងហើយព្រោះកាលណាវាយចូលសៀតចូលរងអញ្ចឹងគឺត្រូវត្រាសេណាត្រូវត្រាសេដូចយើងមិនដែរតែគឺត្រូវវាស់ណាវាស់ពីថ្លង់ទ្វារធំមកការ៉ូយើងទំហំប៉ុណ្ណាត្រូវចែកស្លឹកមកឲ្យវាបញ្ចូលរងនៅតាមអែបទ្វារហ្នឹងប៉ុណ្ណាណាតើវាចូលទៅរួចអត់ជាមួយនឹងឲ្យស៊ីរងជាមួយគ្នាហ្នឹងណាតើកាត់ការ៉ូមិនអីមិនអញ្ចឹងជាងគេត្រូវការគិតច្រើននៅកន្លែងហ្នឹងអញ្ចឹងទៅអញ្ចឹងបានគេអត់សូវវាយស៊ីរងតែមួយទេទេហ្នឹងហើយគេច្រើនធ្វើមកដល់កន្លែងមាត់ទ្វារអញ្ចឹងគឺគេ highlight ការ៉ូពណ៌ឲ្យមួយផ្សេងអញ្ចឹងទៅគឺផ្ដាច់គឺណាផ្ដាច់រងកន្លែងហ្នឹងមួយអញ្ចឹងគឺគេវាយក្នុងបន្ទប់វាស្រួលណាត្រាសេក្នុងបន្ទប់ទៅអញ្ចឹងគឺវាយក្នុងហ្នឹងគឺស្រួលហ្នឹងហើយកលឹះមួយទៀតនោះសម្រាប់ការងារដែលធ្វើការងារការ៉ូនៅក្នុងបន្ទប់ណាក្នុងបន្ទប់ដែលមានបន្ទប់ទឹកណាក្នុងបន្ទប់ដែលមានបន្ទប់ទឹកគឺពុកម៉ែបងប្អូនបើសិនជាចង់ធ្វើការងារក្នុងបន្ទប់ទឹកហ្នឹងឲ្យស្អាតគឺមានន័យថាការ៉ូបាតរបស់បន្ទប់ទឹកជាមួយនឹងបន្ទប់យើងគេងហ្នឹងគឺឲ្យការ៉ូបាតបន្ទប់ទឹកហ្នឹងទៀបជាងការ៉ូបន្ទប់យើងគេងហ្នឹង3ហ៊ុននេះទៅណាហ្នឹងហើយ3 4ហ៊ុននេះទៅហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងគឺការងារហ្នឹងគឺធម្មតាអ្នកបច្ចេកទេសគេគ្រាន់តែដើរចូលមកក្នុងបន្ទប់យើងអីចឹងជាមួយនឹងមើលការ៉ូបន្ទប់គេងជាមួយនឹងបន្ទប់ទឹកហ្នឹងបើសិនជាជាងគាត់ចេះគាត់ដឹងគាត់យល់អញ្ចឹងគេគ្រាន់តែកលេចឃើញជាងនេះគាត់អ្នកជំនាញដែរគាត់អ្នកខាងការងារការ៉ូជំនាញអញ្ចឹងណាហ្នឹងហើយជួនកាលពុកម៉ែបងប្អូនខ្លះគាត់អត់ទេគាត់វាយទៅការ៉ូបន្ទប់គេងជាមួយនឹងការ៉ូបន្ទប់ទឹកហ្នឹងគឺស្មើគ្នាតែម្ដងអញ្ចឹងដល់ពេលយើងងូតទឹកងូតអីឬក៏ចូលបន្ទប់ទឹកចូលអីឬក៏ទឹកយើងវាហូរវាអីយើងភ្លេចបានបិទភ្លេចអីអញ្ចឹងទឹកហ្នឹងវាហូរចេញមកតាមបន្ទប់យើងគេងធ្វើឲ្យសើមអីវ៉ាន់របស់យើងគ្រឿងសង្ហារឹមគ្រឿងអីដែលយើងតែងតុបតែងនៅក្នុងបន្ទប់យើងហ្នឹងហើយអញ្ចឹងវាអាចធ្វើឲ្យខូចអញ្ចឹងហើយបានការ៉ូកន្លែងនៅក្នុងបន្ទប់ទឹកហ្នឹងគឺគេធ្វើឲ្យទៀបណាគឺគេធ្វើឲ្យទៀបជាងការ៉ូបន្ទប់គេងអីហ្នឹងចន្លោះពី3ហ៊ុនទៅ5ហ៊ុននេះអញ្ចឹងទៅហ្នឹងហើយឲ្យវាទៀបប៉ុណ្្នឹងទៅដើម្បីការងារយើងមុជទឹកពេលយើងមុជទឹកពេលយើងទឹកតយោយើងភ្លាយឬក៏យើងភ្លេចបិទទឹកវាហូរតក់ជ្រាបអីហ្នឹងគឺវាអត់ហូរចេញមកបន្ទប់យើងគេងឯងគឺវាហូរនៅក្នុងបន្ទប់ទឹកហ្នឹងហើយគឺវាហូរច្រោះទៅតាមស៊ីហ្វុងហើយណាហ្នឹងហើយតែបើយើងធ្វើស្មើទោះបីយើងវាហូរតិចជួនកាលវាហូរចូលស៊ីហ្វុងវាអត់តាន់អញ្ចឹងវាអាចហៀឬក៏វាផ្ទាត់ណាវាផ្ទាត់ធ្លាក់ទឹកធ្លាក់អីហ្នឹងវាផ្ទាត់ចេញមកតាមជើងទ្វារហ្នឹងអញ្ចឹងគឺធ្វើឲ្យសើមណាធ្វើឲ្យសើមនៅខាងក្រៅជាមួយនឹងបន្ទប់ហ្នឹងបន្ទប់គេងហ្នឹងហើយបងប្អូនខ្លះទៅគាត់ថាធ្វើវាយស្មើអញ្ចឹងទៅហើយធ្វើទំនប់អាកន្លែងនេះអាកន្លែងថ្លង់ទ្វារបន្ទប់ទឹកនេះអញ្ចឹងគាត់អាងធ្វើទំនប់ធ្វើអីអញ្ចឹងណាហ្នឹងហើយតាមក៏ពិតយើងធ្វើទំនប់ធ្វើអីនេះវាក៏ធ្វើចេះតែបានហើយតែគ្រាន់តែថាក្នុងការឲ្យសុភ័ណភាពឲ្យមើលទៅស្អាតមើលអីហ្នឹងគឺវាអត់កើតណាជួនកាលយើងដើរទៅក៏ជពុបជើងនេះអាទំនប់ហ្នឹងហើយអូខេមានតែប៉ុណ្្នឹងទេសម្រាប់យើងមកចែកជូនពុកម៉ែបងប្អូនសង្ឃឹមថាយើងយល់ទាំងអស់គ្នាណាយល់ទាំងអស់គ្នាពីបញ្ហាការងារត្រាសេការ៉ូហ្នឹងហើយបើសិនជាពុកម៉ែបងប្អូននៅមានចម្ងល់ឆ្ងល់កន្លែងណាទេអាចខមមិនណាអាចខមមិននៅខាងក្រោមវីដេអូមកខ្ញុំបានណាចង់ឲ្យខ្ញុំធ្វើវីដេអូពីអ្វីអញ្ចឹងហ្នឹងហើយកាលណាបើវីដេអូខ្លះបើខ្ញុំនឹងចេះខ្ញុំនឹងធ្វើចែកជូនពុកម៉ែបងប្អូនតែម្ដងណាហ្នឹងហើយ
ហើយហើយវីដេអូខ្លះតាមខមមិនបងប្អូនខ្លះក៏ចំកន្លែងដែលខ្ញុំវាមិនសូវចេះក៏ខ្ញុំអត់ធ្វើជំរាបជូនទេហ្នឹងហើយវីដេអូសំណួរមកសួរខ្លះអញ្ចឹងណាព្រោះយើងមិនអាចចេះទាំងអស់ទេគ្រាន់តែថាខ្ញុំយកតែចំណុចមួយណាដែលខ្ញុំចេះអញ្ចឹងខ្ញុំនឹងធ្វើវីដេអូជំរាបជូនតែម្ដងណាហ្នឹងហើយខមមិនខ្លះទៅក៏ខ្ញុំបានឆ្លើយរួចហើយក៏អត់មានអ្នកសូវខមមិនសួរបញ្ហាដូចគ្នាអញ្ចឹងច្រើនទេខ្ញុំក៏ឆ្លើយទៅក្នុងខមមិនអញ្ចឹងខ្លះទៅណាជួនកាលឆ្លើយទៅតាម page បងប្អូនខ្លះក៏សួរទៅតាម page បងប្អូនខ្លះក៏សួរនៅក្នុងក្រុម Telegram អីចឹងទៅអញ្ចឹងក៏បានឆ្លើយទៅតាមនឹងខ្លះអញ្ចឹងទៅហើយភាគច្រើនវីដេអូរបស់ខ្ញុំហ្នឹងគឺធ្វើសម្រាប់តែការងារជាងណាការងារជាងទេសម្រាប់ពុកម៉ែបងប្អូនជាជាងហ្នឹងគាត់ធ្វើជាងហ្នឹងអញ្ចឹងពុកម៉ែបងប្អូនខ្លះគាត់អត់សូវបានយល់ពីបច្ចេកទេសខ្លះទេណាបងប្អូនមួយចំនួនទូចទេដែលអត់សូវយល់ពីបញ្ហាការងារខ្លះមួយចំនួនទូចហ្នឹងអញ្ចឹងខ្ញុំក៏ធ្វើវីដេអូអញ្ចឹងទៅសម្រាប់ចែកជូនពួកគាត់ក្នុងការគាត់ទទួលបានចំណេះដឹងខ្លះណានឹងឲ្យជាប្រយោជន៍ទាំងអស់គ្នាទេសម្រាប់ថ្ងៃនេះសម្រាប់ខ្ញុំនោះគឺមានតែប៉ុណ្្នឹងខ្ញុំមកជម្រាបជូនណាហ្នឹងហើយក៏សូមអរគុណដែរថ្ងៃនេះពី Channel Khmer House ក៏សូមអរគុណនិងសូមជម្រាបលា Subscribe បន្ទាប់មកចុចរូបកណ្ដឹងនោះជាការស្រេចសូមអរគុណសម្រាប់ការគាំទ្រ Channel យើងខ្ញុំ